រដ្ឋបាលរាជធានីភ្នំពេញសម្រេចផ្លាស់ប្តូរការបដិឆេទសម្រាប់ពលរដ្ឋធ្វើដំណើរតាមរថយន្តក្រុងដោយឥតគិតថ្លៃរាជធានីភ្នំពេញរដ្ឋបាលរាជធានីភ្នំពេញនៅថ្ងៃសុក្របានចេញសេចក្តីជូនដំណឹងដោយសម្រេចធ្វើការកែសម្រួលពេលវេលានិងការបដិឆេទក្នុងការចេញដំណើរសម្រាប់បងប្អូនប្រជាពលរដ្ឋដែលធ្វើដំណើរដោយរថយន្តក្រុងទៅស្រុកកំណើតដោយឥតគិតថ្លៃការសម្រេចធ្វើការកែសម្រួលការបរិច្ឆេទសម្រាប់ការធ្វើដំណើរនេះធ្វើឡើងក្នុងកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីនៅថ្ងៃសុក្រដូចគ្នាដោយយោងតាមប្រសាសន៍របស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាណែនាំឲ្យកែសម្រួលការបរិច្ឆេទនៃការដឹកជញ្ជូនកម្មករនិយោជិតនិងប្រជាពលរដ្ឋក្នុងការធ្វើដំណើរទៅលេងស្រុកកំណើតជួបជុំបងប្អូនក្រុមគ្រួសារជាពិសេសទៅលេងកំសាន្តនៅតាមបណ្ដាលខេត្តភាគឦសានក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌប្រពៃណីជាតិខ្មែរក្នុងនោះចំពោះការផ្លាស់ប្ដូរការបរិឆេទរដ្ឋបាលរាជធានីភ្នំពេញនិងរៀបចំការដឹកជញ្ជូនដោយដឹកបន្ថែមមួយថ្ងៃសរុបមានចំនួន6ថ្ងៃដោយចាប់ផ្ដើមចេញដំណើរពីថ្ងៃទី29ខែកញ្ញាដល់ថ្ងៃទី4ខែតុលាឆ្នាំ2024ចំនួនវិញគណៈការសម្រេចលើកដំបូងមានតែ5ថ្ងៃដែលចាប់ពីថ្ងៃទី30ខែកញ្ញាដល់ថ្ងៃទី4ខែតុលាឆ្នាំ2024ក្នុងនោះចំពោះចំនួនរថយន្តសម្រាប់ធ្វើការដឹកជញ្ជូនមានសរុប653គ្រឿងខណៈ100គ្រឿងសម្រាប់តម្រាយផ្លូវរត់ក្នុងរាជធានីភ្នំពេញ497គ្រឿងសម្រាប់សេវាដឹកជញ្ជូនប្រជាពលរដ្ឋដែលនឹងធ្វើដំណើរពីរាជធានីភ្នំពេញទៅតាមបណ្ដាខេត្តនានាក្រៅពីតំបន់ភូមិភាគឦសាននិងពីបណ្ដាខេត្តទាំងនោះត្រឡប់មករាជធានីភ្នំពេញវិញរីឯរថយន្តចំនួន56គ្រឿងទៀតសម្រាប់ធ្វើដំណើរនៅតំបន់ភូមិភាគឦសានរួមមានខេត្តរតនគិរីមណ្ឌលគិរីស្ទឹងត្រែងនិងខេត្តកោះចេះយ៉ាងណាចំពោះពេលវេលាចេញដំណើរនឹងចាប់ផ្ដើមចាក់ចេញចាប់ពីម៉ោង 6:30 នាទីព្រឹកដល់ម៉ោង 11:00 នាទីព្រឹកខណៈចំណតរថយន្តនឹងរៀបចំឡើងតាមទីតាំងផ្សេងផ្សេងគ្នាផ្អែកលើទិសដៅឬរាជធានីខេត្តដែលពលរដ្ឋឆ្ពោះទៅឆ្លៀតក្នុងឱកាសនេះរដ្ឋបាលរាជធានីភ្នំពេញក៏អំពាវនាវដល់ម្ចាស់ក្រុមហ៊ុននិងម្ចាស់រថយន្តដឹកជញ្ជូនអ្នកដំណើរទាំងអស់ធ្វើយ៉ាងណាឲ្យរក្សាតម្លៃដឹកជញ្ជូននៅដដែលដោយពុំដំឡើងថ្លៃក្នុងពិធីបុណ្យភ្ជុំបិណ្ឌប្រពៃណីជាតិខ្មែរខាងមុខនេះដើម្បីរួមចំណែកជាមួយរដ្ឋាភិបាលនិងរដ្ឋបាលរាជធានីភ្នំពេញក្នុងការជួយសម្រួលដល់ជីវភាពរស់នៅរបស់បងប្អូនប្រជាពលរដ្ឋប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ